ណាមួយ hero វារៀងឆ្ងាយផាច់ដែរ បាទ តែបើតាខ្ញុំឃើញដូចជា team ស្អីគេនេះដែលប៉ះមកអូននេះយកអាឈីបហ្នឹងមកគេអាវគ្គ flying cloud ទៅខ្ញុំនិយាយ បាទ ជីពពកពីតែមកហើយ teleport ជីលូជីលូទៅវានៅសល់អាពពកនេះមកនេះហោះកលឹងវិញហ្នឹង បាទ បាទ យើងក៏លេខទៅមើលជាមួយនឹងកាមេរ៉ារបស់យើងបាទគឺ3ជ្រុងដែរម្ដងបាទ Jungler បាទធ្វើការ farm រៀងខ្លួនដែរម្ដងកន្លែងនេះសាដូអាចនឹងធ្វើការ solo kill អូ វ៉ាវអូយ អីយ៉ាភ្លាមភ្លាមកណូនីអូដូចមិនសបាយទេគេភោកវាយផងអីផងណាមួយស៊ូយូ damage ណា បាទ S1 bot detective នេះ attack speed បាទដើម្បីឲ្យបុក farm លឿន បាទវគ្គនេះ COC លេខ flicker ទេមិនរៀងខ្លាយដីខ្លីជើងតិចឥឡូវឈប់លេខ spell លេខ flicker បណ្ដោយ បាទ ក្លាប់ក្លាប់អូឈឺឈឺឈឺអូ បាទធ្វើការបិទ lane ទៅលើការីរបស់ Vincent មួយផង អីយ៉ា ដែរ អុកស្តានមួយជាប់ចាក់ឡើងឈាមមកវិញគាត់ក៏មិនខ្វល់ទេគ្នាបាទអូ សាដូសាដូបើសិនថាយើងមើលសាដូមួយបាឌូបាទសាដូចង់តែមជាងណាបាទភោគរហូតបាទ បាទគាត់ចាក់ស្តានទៅចាក់ឡើងឈាមហ្មងនេះឈាមពេញបាត់ហើយណានេះចាក់ឡើងកង់នេះ សាដូតែងតែព្យាយាមភោគទៅលើបាឌូកន្លែងនេះសាដូអាចនឹង level 4មុនផងដែរ បាទលៀបើម៉ែបឃើញបងស៊ីចាប់ធួនមួយចាប់បោកវាយ flicker ផត់ប៉ុន្តែខំមិនបាននេះ First blood ពី Canonio ប៉ុន្តែ COC នេះក៏លើកាត់ lane ពីរតង់ rotation play style Alter Ego មកហើយ បាទ ប៉ុន្តែគាត់ក៏រៀងលោឈាមដូចគ្នា អញ្ចឹងកន្លែងនេះ total អាយ៉ាបុកស៊ីមកដល់វិញបាត់ បាទគាត់លឿនជាមួយនឹងការកើនមកជីកំពង់លូបានរ៉ាក៏មកដល់ជាមួយនឹងការហោះចាំមកដល់ ឲ្យ detective low បាទបាទបើសិនថាយើងមើលទៅលើ flow លេងរបស់ខាង Vigor Apex នៅក្នុងវគ្គទី2នេះគឺល្អខ្លាំងមែនទែនអីដែលសំខាន់តារារបស់ខាង CU គឺជាប្រភេទ hero ផងផងមកតពីត flicker អូ what a reflection ភ្លាមភ្លាមសៀវស៊ីលោតមួយឡើងឈាមសបាទបុកស៊ីក៏មកដល់ប៉ុន្តែអត់មាន level 4ទេ វ៉ាវ CLC បាទល្អខ្លាំងមែនទែនណា3នាក់មិនអាចផ្ដាច់ជាមួយនឹង CLC បានទេ បាទ បាទបើសិនថាយើងមើលទៅណាFreya ជាមួយនឹងការីមិនពិបាកដើរ lane ជាមួយនឹង Freya នៅដើមតង់ បាទ បាទប៉ុន្តែការី level 5 Freya level 4 បាទគេចង់គេវាយពេក បាទហើយតារា hero របស់ CAU ត្រូវយកមកលេងនៅដើមតង់ដើម្បីលេងឲ្យនៅក្នុងដើមតង់ដើម្បីដាក់សម្ពាធទៅខាង Vigor Apex ប៉ុន្តែបែរជា Vigor Apex ជាអ្នកដាក់សម្ពាធទៅលើ CAU Gaming វិញ អញ្ចឹង D7 យើងរៀនចូលស្តានមួយបន្តអឺបានសាតឹងអារ៉ាបន្តបាន បាទកន្លែងនេះបុកស៊ីអត់ទាន់មានជាមួយនឹង level 4ទេបាទ ថយសិនដូចគ្នា level 4ណា បាទបុកស៊ីបែប4ហើយ អឺអឺបាទមើលការដាក់ sticker emoji ដាក់គ្នាមួយផងដែរជាការស្វាគមន៍ អីយ៉ាខាងលើមកស្តានចាក់ឡើងឈាមដូចគ្នាផងដែរជាមួយនឹង Shadow បាទហូមិញកន្លងហូ Final Slash ណាមិញ បាទកំពុងតែដាក់អន្ទាក់មិញ កំពុងដាក់អន្ទាក់ បាទតែវ៉ាឌូប្រហែលជាដឹងក្លិនដែរបាទ យោ គ្រាន់តែឃើញជាមួយនឹងសាដូធ្វើការចូលមករៀងដកថយវិញបន្តិចបាទ ធ្ងន់ហើយ បាទអញ្ចឹងស្ថានភាពកំពុងតែស្ងប់ យោ ស្ងាត់ ស៊ីអូយយាដៃធ្ងន់ទៅអីយ៉ា teleport ផ្ទះ Final Slash ភ្លាមភ្លាមជាមួយនឹងការទម្លាក់ ultimate ជាប់ស្តានវិញទៅក្នុងណាបាត់បង់ជាមួយនឹង Shadow Lord ជាមួយនឹង AOG ជាប់ពីរនេះភ្លាមភ្លាមទីស្វែងធ្ងន់កកបាត់ហើយគេបោកវាយយកទៅដល់ថែមស្តានទៀតកាណូនីអូអត់បានពូ អូ ទេ អត់បានពូ វ៉ា បាទចឹងការដាក់ ultimate របស់ Boxy មួយនេះបាទគឺជាការវាយ team fight 5ទល់នឹង4បាទប៉ុន្តែសម្រាប់ Vincent ក៏ធ្វើការ farm ជាមួយនឹង Seal Turret បានផងដែរនៅខាងក្រោម បាទសៀវស៊ីក៏បានដូចគ្នាភ្លាមភ្លាមអញលឿនណាស់ណា លឿន មើលកាមេរ៉ានៅក្រោម teleport មកខ្វាប់លឿនដល់ជុះចាំស្តានមួយដកថយដក Final Slash ខដូចគ្នា បាទឥឡូវបើសិនថាមើលទៅលើ flow លេងរបស់ខាង CU ក៏ប៊ីសម្រាប់ detective គឺអីដែលគាត់ត្រូវធ្វើគឺព្យាយាម farm ឲ្យច្រើន បាទ សម្រាប់វ៉ាឌូលេងទប់មកស្មើ lane ជាមួយនឹងសាដូចំណែកឯ Freya ព្យាយាមព្រោះដោយសារមានការគេមក gang ដើម្បីដាក់សម្ពាធទៅលើគាត់នៅដើមតង់ អ្នកដែល make play នៅក្នុងការប្រកួតនៅក្នុងវគ្គទី2នេះចេញពីខាង CU គឺប៉ឹងទៅលើ Boxy Yeah បាទ តែមិញឃើញណាគាត់ដល់បើ portal គេផ្ទះ Final Slash លេប៉ុន្តែ Remy ចាប់តែតម្លាក់ ulti ចាប់ stun ហើយ បាទ បាទ យើងក៏មកលេចដែរជាមួយនឹង Infinix Note 60 Pro it's not what you think បាទ លឿនខ្លាំងចឹងរាល់ពេល team fight រៀងប្រយ័ត្នបន្តិចរ៉ានឹងមករៀងយឺតបន្តិចព្រោះដោយសារគេ portal លឿនណា បាទ ស្មើសាច់គ្នាទេ gold លើសគ្នាបន្តិចបន្តួចបាទអញ្ចឹងព្រោះដោយសារមិញយើងបានឃើញហើយជាមួយនឹង team fight នៅកន្លែងខាង top lane ហ្នឹងគឺជា team fight ដែរ5ទល់នឹង4 បងចាំអត់មើលថា detective ពាក់ Sky Piercer អត់ទេ? បាទប៉ុន្តែនៅក្នុងវគ្គមួយនេះ Vincent gold ច្រើនណាស់ណា។ បាទលេខ500បកសេចាប់ Vincent ទៀតហើយ Flicker Total មកដូចគ្នាបន្តអត់ទីចាប់ជាប់ stun បីលងទៅគ្នាមកដែរប៉ុន្តែខាងក្នុងនេះអាចមានបញ្ហាជាមួយនឹងបាដូបាដូកាមេរ៉ាផ្លាច់បាត់ហើយ AOG ខុសប៉ុន្តែភ្លាមភ្លាម D7 ប៉ុន្តែ CLC កាប់ទាំងអស់យកតែម្ដងពួនជាប់ប៉ុន្តែគេកាប់ទាំងធ្ងន់ទៀតលោតកាប់ទាំងពីរដើម្បីយកខ្សែក្បាលមកឲ្យ CLC ដបគៀននៅតែចូលខ្លួនទៅកាន់ Remy។ វ៉ាវយើងក៏បានឃើញជាមួយនឹងការ lock target ចេញពី Boxy បាញ់មិញបាទគឺ lock ទៅលើ Vincent ក៏ពិតមែនប៉ុន្តែ Vincent ភ្លេចរហូតបាត់។ បាទ បាទ។ ពុបមក stun ហើយនេះទៅនោះបាទ។ អូមើលរ៉ាមិញ counter ជាមួយនឹងflicker dodge skill ផុស detective ទៀត។ បាទ counter មិនក៏នៅតែដាច់វិញ បាទ សារចូលដល់កណ្ដាលមុខបាត់ហើយ។ នៅក្នុងវគ្គមួយនេះអាចនឹងរៀងពិបាក lock ទៅលើ Remy បន្តិច។ បាទ។ បាទនៅវគ្គទី1មានជាមួយនឹងឡាពូរបស់សាដូនៅក្នុងការ lock ទៅលើ Remy បាទដល់ពេលចូលនៅក្នុងវគ្គទី2យើងមើលឃើញ2 team fight ហើយ។ បាទ។ សម្រាប់ Remy អត់មានអ្នកចូលទៅដល់ទេបាទ។ 2.9K gold lead អាយ៉ាចាប់សាន់ D7 អាយ៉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 ាថថល 3 3កាណូនីអូជាអ្នកយកបានភ្លាមភ្លាមចាប់ចុះជួយដល់បោកស៊ី AOG យកដំណងបងបាងចាប់ stand out ទីមកវិញដូចគ្នាក៏បាត់បាននេះនៅតែពូចេញបាត់បងជួយដល់បោកស៊ីមួយដូចគ្នាមកដែរប៉ុន្តែ COC អានេះធ្ងន់កកពីការដេកតាមប៉ុន្តែ detective ក៏បានបងជួយដូចគ្នាមកដែរវ៉ាដូចង់ទៅណាគេចាប់ហើយភ្លាមភ្លាមធួននៅទេធួនដល់ឬមិនដល់ដល់ឬមិនដល់ចាប់ធួនផាងផោងឆ្លើគប់ free ពី Vincent ដូចគ្នាមកដែរបាត់បងបានហើយ។ បាទ។ ខាងក្រោយ COC គេចាក់ដាច់ដូចគ្នាពី Shadow Oh my G។ ដាច់4 hero បាទបាត់បង់ទាំង total បាត់បង់ទាំងសមាជិក4រូប។ បាទ។ បាទខាតខ្លាំងមែនទែនមានអារម្មណ៍ថាការសម្រេចចិត្តរបស់ Boxy នៅក្នុងវគ្គទី2នេះដូចជាមិនសូវជាបានល្អបាទណាមួយមិញគាត់ពេលដែលគាត់បុកហ្នឹងគាត់បុកទៅលើ Canonio ណា។ បាទ។ បាទ។ អាយ៉ាយ៉ាយ៉ាបកសេយ៉ាងគេខៃដាច់ទៀតបន្តយកតែម្ដងជួយនឹងការបន្តទៅលើ Remy Final Slash ចាប់ធួនជួបបារ៉ាប៉ាកុំយកតែម្ដងបកសេភ្លាមៗអាចមានបញ្ហាដែរទេពួនដាច់ទេប៉ុន្តែ Shadow ជាអ្នកចាក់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 មកចាក់ចេញគ្រប់ឡៃទាំងអស់ភ្លាមៗ AOG យកមកពងចោលភ្លាមភ្លាមអាចមានបញ្ហាជាមួយនឹង D7 ដូចគ្នាមកដែរ D7 បាត់ហើយ។ អូយបាទគូនេះវាយវាយដល់កហើយបាទអីដែលសំខាន់នេះត្រូវនេះ Remy free damage សុតយកហ្មង។ បាទ។ បាទអត់មាន hero ណាដែលចូលមក lock ជាមួយនឹង Remy ទេនៅក្នុងវគ្គទី2មួយនេះ។ អូអាយ៉ា អីយ៉ា អើយយ៉ា បាទចង់ធ្វើអីពូម៉ែ? ចង់ធ្វើអីម៉ាក់អេ បាទ។ បាទ។ បាទយើងក៏មានជាមួយនឹង Cell Card បាទអ្នកទាំងអស់គ្នាអាចភ្ជាប់ជាមួយនឹងគម្រោង Cell Card AO Gamer បាទ។ ខាងលើ COC ចាប់ធួន RT ដកថយបាត់ហើយអូយ៉ា detective អាចគេចាប់ stun ជាប់ហ៎អូយ៉ាភ្លាមភ្លាមតម្លាក់ ultimate ដូចគ្នាមកដែរជាប់ទៀតហើយ final slam មកក្រោយចាប់បោកវាយបន្ត ultimate ដូចគ្នាមកដែរចាប់ជាប់បាត់ហើយភ្លាមភ្លាមអាចមានបញ្ហាដូចគ្នាមកដែរបាទដូកាប់ជាបន្តយ៉ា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 មិនដែរមិនដែរ AOG ពោចាប់ជាប់ពីរនោះក្បាត់បាននេះពូវាយយកដល់ចាប់ជាប់ជួយ boxing boxing ឆោយជាមិនដែរឆែទេអត់ឆែទេបាត់បោកបាត់ដូបាត់ហើយ។ អើយអើយ លត់បាត់ហើយ។ ហេតុអីបង្កើត team fight ទាំងដែរមានអារម្មណ៍ថាមិញគ្នាគាត់អត់ទាន់ ready។ បាទ។ បាទអូបាទឡនេះអាចនឹងធ្វើការ free ឲ្យទៅខាង Vigor Apex ឬមួយយ៉ាងណាបាទអញ្ចឹងបើយើងក៏លេខទៅមើលជាមួយនឹង mini map យើងបានឃើញជាមួយនឹង COZ មានការជាមួយនឹងធ្វើការ split poke បាទឲ្យ យ៉ា បាទ ឲ្យ ឡនេះឲ្យ អត់មានអីចូល។ បាទនៅក្នុងវគ្គមួយនេះក៏ Vincent ក៏រៀងស្រួលលេងវិញដែរបាទ target ព្រោះដោយសារ target lock របស់ Boxy គឺអត់បាន lock អូ ទៅ Vincent។ Final Slash Flicker ចាប់ជាប់បាត់ហើយ Detective Boxy អីយ៉ាមានការបោកផលអាចនឹងមានបញ្ហាដូចគ្នាដែរបាទបង Boxy វ៉ាដូមកទៅអីម្នាក់ឯងក្បាត់បាននេះបាត់បងច្បាត់បាត់ហើយ4នេះ What? បាទមិញកែផ្ទះFinal Slash របស់សាដូនេះគឺដោយទៅចំជាមួយនឹង Detective។ បាទ។ បាទហេតុអីបានដាក់ Ultimate ឲ្យឃើញដាច់គ្នា បាទបងថតអី ដាច់គ្នាបាទហេតុអីបានត្រូវចូលមកទៀត? លើសរេមីទេភ្លាមភ្លាមសសៀលបាទ។ អូយមានអារម្មណ៍ថានៅក្នុងវគ្គទី2នេះសម្រាប់ CAU Gaming miscommunicate គ្នាខ្លាំងមែនទែនបាទ ដាច់ខៀស្រីអូដាច់បាទប៉ុន្តែមីត The Social. បាទ សៀត្រេតឡតអត់ត clear ណាឡតដើរនៅលើ ឡតអត់តន់ clear បាទ តែមួយគេអត់ split លើដែរខាងក្រោមបងសឈាមម្ដាយតែបាក់ back line ណាបាក់លេងតិចគឺបាក់លេង បាទរៀងពិបាកបន្តិច ហ្វាយដល់លៀមលៀមចាប់ជាប់ពីររូបតម្លាក់ ultimate ជាប់ stand 3 4នាក់បងគ្នាបងដែរលៀមលៀម clear ឡតធំដែរ បាទ បាទ បាទការី Paul Vincent មានណានៅក្នុងវគ្គទី2នេះបាទ5-0ណាស៊ី5អត់ទាន់បានដាច់ម្ដងទេ ចុំចង់បាយទៀត flicker portal ដែរទេអឺគេ flick portal ដូចគ្នាបងដែរ AOG លៀមលៀមចាប់បងវាយយកតែម្ដងបាទបងជួយបងស៊ីប៉ុន្តែមានការផ្ទះ final slash Winner Nature Winner Nature ដូចគ្នាបងដែរពី Vincent សាច់លៀមលៀមបងវាយយកតែម្ដងបាទបងជួយ Vincent ទៅបាយដែរសៀវស៊ីម្នាក់ឯងតែម្ដង4នាក់ដេញតាមតាប់យកតែម្ដងជាប់បាត់ហើយបាត់បងសៀវស៊ីទៀតបាត់បង3នាក់សល់តែ2រូបតែម្ដង defense ជាប់ដែរឬទេ វ៉ាវបុកស៊ីធ្វើការ spawn នៅក្នុងរយៈពេល5 second អាចជាប់ អូយ បាទ បុកហើយបុកហើយ បាទ បុកហើយថយសិនគេយក tier 3ថយយ៉ាគាត់ណាថយគាត់យកអីអត់បានទៀតទេព្រោះដោយសារសមាជិកបក CU កើតមកអើយអី អឺក្រុមនេះអត់ដាច់ យ៉ា អត់ដាច់ អត់ដាច់នោះមើលមើល map អាយ៉ាហូ portal អីជួនកាលអាចពេលខ្លះបើ portal បើបុកស៊ី fail ដែរ អឺ ទាញគេដែរ បាទព្រោះដោយសារបើសិនថាយើងមើលទៅសម្រាប់ការបើកផល ultimate ផុសបុកស៊ីមានអារម្មណ៍ថាគាត់បង្កើតកំហុសពីរបីដងហើយ ចុង CC លេងអត់ពាក់គុណដៃហ្នឹង អឺ អត់លេង Golden Star បាទចឹងខ្ញុំបានឃើញហើយធ្វើការផ្ទះជាមួយនឹង ultimate មួយបាទអាយ៉ា ផ្ទះលេងឯងផ្ទះលេងគេដឹងដល់បាយអត់ដាច់លៀមលៀមអីយ៉ាចាក់តចាក់ចុចចាក់ចុចចាក់ចុចជួបបាត់ហើយចាក់ចុចអីយ៉ា អូយ ឡតកើតណាមួយគេដឹងដែរថាបាយគេអត់ដាច់ដែរ បាទសាដូអត់បញ្ហាដែរព្យាយាមភោគលេងលេងដើម្បីឲ្យបុកស៊ីឡូ បុកស៊ី portal គេខ្វល់ទេហ៊ានហោះមកគេវាយ Yes គេមាន AOG counter បាទគេមាន final slash បាទ យើងធ្ងន់តិចតម្លាក់ ultimate យកតែម្ដងចាប់ចង់ CLC ដែរទេថយវិញ បាទលេងបាទ បាទ អីដែលសំខាន់សម្រាប់ flow លេងរបស់បុកស៊ីគាត់រៀង aggressive ពេក បាទ ណែមួយរាល់ពេលដែលគាត់ចូលទៅគាត់ចូលតែពីមុខគាត់លេងឈីបនៅក្នុងវគ្គមួយនេះគាត់អត់ flank បាទ បាទ អោទៀតហើយបុកស៊ីបុកស៊ីអោទៀតហើយ លើកនេះអត់ភ្លេចទេណា អត់មានអោទៀតណាបុកស៊ីថយសិន lot free Yes គាត់ហ៊ានចូលគាត់មាន skill ដែរ អូយ យកត្រេតទី2នៅខាងក្រោមត្រេតមួយ lot បាទសំខាន់សាដូល្អពេកបាទគាត់តែងតែ final slash មករហូតហើយអីដែលសំខាន់រាល់ពេលដែលបុកស៊ីគាត់តម្លាក់ជាមួយនឹង ultimate របស់គាត់ D7 តែងតែដាក់ជាមួយនឹង ultimate នៅពីលើ ultimate របស់បុកស៊ីនៅនឹងមក និយាយតាមពេល បាទ គាត់ប្រេឲ្យហើយប្រេឲ្យទេឲ្យហើយ ហ្នឹងហើយ គាត់តែឃើញសមាជិកចេញមក portal យន់ក្រោមជើងយកមក បាទ យ៉ាហើយស៊ី final slash ទៀតនោះ stun ជាប់ពេលហ្នឹងធួនមកឲ្យហងសាដូចាក់ free បាទ បាទអញ្ចឹងចា lot នេះគឺជា lot ទី2បាទប៉ុន្តែបើយើងកលេចទៅមើលជាមួយនឹង gold ខុសគ្នាតែ900 gold ទេ បាទលៀមលៀមបុកស៊ី off flicker ហើយ off flick បាត់ហើយ បាទ លោតក៏មកដល់មិនទាន់មានការ clear នោះទេ សាដូ final slash អូចូលប៉ម final slash ដែរទេ shadow ទៅ soft flicker final slash ដែរទេអត់បាន final slash ទេថយ clear lot សិនអីយ៉ា final slash fail បាត់ហើយបាទ អូយ បីរបៀបបញ្ហាមកហើយទម្លាក់ ultimate វាយវិញចុចពេលណាឈរវាយ CLC យកដល់ CLC flicker កណ្ដាលស្ដាច់ដូចគ្នាដៃដៃ AOG ចាប់រេមីរេមី off flicker portal វាយវិញដែរទេព្រាមចាប់ចូលជួយរបស់ស៊ីប៉ុន្តែអត់ធ្វើអីនោះទេវាយវ៉ាឌូសិនវាយវ៉ាឌូសិនបាត់បោលជួយរបស់ស៊ីចាក់ទៅចាក់មកស៊ីស៊ីវាយទៀត2-0 វ៉ាអបអរសាទរទៅដល់ Vigor Apex បាទដែលបានទទួលជ័យជំនះទៅលើក្រុម CU Gaming នៅក្នុងលទ្ធផល2-0 Oh my god វ៉ាវ បាទសាដូល្អយកតែមែនទេ យោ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  អូយបាទបាទ Vincent បាទសួរតាស្គាល់ការីខ្ញុំអត់? បាទ ញ៉ាសាច់ សេចបងធំដើរជាមួយនឹងស្នាមញញឹមបាទធ្វើការគោះដៃគ្នាមួយផងដែរបាទសម្រាប់មិត្តភាពនៅតែមានសម្រាប់ពួកគាត់បាទទាំង Boxy ក៏ដូចជា Ra ដែលជាមិត្តរួមក្រុមបាទអូយល្អពេកបាទ ល្អល្អ ល្អ នេះក៏នេះល្អ បាទ OK ចឹងកុំឲ្យខាតពេលវេលាយូរយើងកតុកទួនាទីនេះឲ្យទៅហោះរបស់យើងគឺ Annie អបអរសាទរទៅកាន់ Vigor Apex ដែលបានបំបាក់ back to back champion របស់យើងក្នុងលទ្ធផល2-0តែម្ដងយ៉ាងណាមិញយើងក៏មានជាមួយនឹងវគ្គ interview ដូចគ្នាផងដែរសូមអញ្ជើញ Vigor Apex ឡើងមកលើវេទិកាអាយ៉ាហាក់ដូចជាមាន fan ច្រើនខ្លាំងមែនតើក្នុងថ្ងៃនេះពី Vigor Apex តើឥឡូវមុនគេចង់ឲ្យរ៉ានិយាយ shout out ទៅកាន់ fan តិចមើលខ្ញុំមានអារម្មណ៍ថាការប្រកួតបំបាញ់មិញណាអ្នកស្រីហ្នឹងគឺស្រីឡើងងើបពីកៅអីយកមក វីកាឌីគ្នាយើងខំប្រឹងស្រែកយើងមិនបាច់ភ័យអាទិត្យក្រោយ free អាវទេ លយមែនលយមែនពីកើ free អាវនេះ ខ្ញុំមានពាក្យមួយទៀតផ្ដាំទៅកាន់ Sooner ណាគេហ៊ានឌឺ Sooner ស៊ីទៅហ្នឹងខ្ញុំវាយទាំងអស់ ចុះមានអីផ្ដាំទៅដៃគូបដិបកចាស់អត់ ផ្លាស់គេអីមែនអើ Boxy ហ៎អត់អីទេធ្វើបានល្អហើយជូនពរ Boxy សំណាងល្អ ឥឡូវបើនិយាយឈ្មោះ Flash KA ឯងថ្ងៃស្អែកប៉ះហើយអ្នកធីមទាត់បាល់ផងមានអីនិយាយទៅអត់ អឺបាល់គេហៅគេកីឡាករបំរុងមួយកីឡាករចូលលេងឯងពីរហ្នឹងចូលមានពីរតង់ដាក់តង់ទី1ហ្គេមទី1តង់ទី2ដាក់ហ្គេមទី2មកឲ្យអស់ចិត្ត អូយនិយាយលយមែនគេនេះរៀបពាក់តុកមុនពីផ្ទះមកមកសាជាថ្មីម្ដងទៀតអបអរសាទរទៅកាន់ Vigor Apex ក៏សុំសំឡេងអបអរសាទរពីអ្នកទាំងអស់គ្នាមួយទៀតមកចាអរគុណអរគុណខ្លាំងមែនទែនពី Vigor Apex មុននឹងយើងបញ្ចប់ការប្រកួតរបស់យើងក្នុងថ្ងៃនេះផងដែរក៏សូមអង្វែពេលវេលានេះទៅឲ្យ analyst របស់យើងបរិយាយបន្ថែមសម្រាប់ការប្រកួតដ៏អស្ចារ្យចុងក្រោយបាញ់មិញនេះ អូយ2-0ពី Vigor Apex វ៉ាវ performance គាត់ថ្ងៃនេះមានអារម្មណ៍ថាគេក្រុងទុកមកគេគាត់ឃើញ schedule CU គេ note ចាំវាយយកមក មួយក្នុងចំណោមមូលហេតុដែលខ្ញុំគិតថាអាចនឹង2-1បានទៅលើ CFU ដោយសារខ្ញុំគិតថាគាត់ក៏ចេញដៃគួរសមនៅ qualifier អត់ទេ performance គេល្អណាស់ Niker បាទថ្ងៃនេះគេល្អមែនថ្ងៃនេះគេល្អ រឿងសែមីដែលអាចថ្លឹងត្រាស់បានល្អនៅពេលដែលគេចេញ chip double fighter ចាំងឥឡូវយេស៊ូយូចាំយើងនិយាយតាមក្រោយប៉ុន្តែក្រុមមួយនេះលេងត្រាស់ថតទី1ល្អដូចផ្កាគ្មាន mistake mid lane មុំចំណែកឯកន្លែងដែលឆ្លើយត្រាស់មួយនេះអសពលភាពគឺធ្វើឲ្យ chip ក្រ level 4មែនតែនយកមក បាទ នាទីទី4និង5វិនាទីបាន level 4 Oh my god វ៉ាវបាទអញ្ចឹងជាមួយនឹង MVP វគ្គទី2នេះគឺកូនពៅគេបានកែលៀងខ្លួនមកគេដែរបាទកុំឲ្យថាវគ្គ1នេះគេពិបាកលេងលើវគ្គ2គេសងមកវិញដូចគ្នា។